ប្រយ័ត្នឆ្លងរោគរោគផ្លូវកាយអាចឆ្លងតាមរយៈម្ហូបអាហារការប៉ះពាល់ឬខ្យល់អាកាសជាដើមចំណែករោគផ្លូវចិត្តអាចឆ្លងតាមរយៈអារម្មណ៍ដែលអ្នកតោងយកបើអ្នកឧស្សាហ៍មើលរឿងក្តៅក្រហាយរឿងអត់ប្រយោជន៍ស្ដាប់បញ្ហាដែលធ្វើឲ្យចិត្តអ្នកកើតទោមនស្សឬចូលចិត្តគិតដល់រឿងដែលធ្វើឲ្យអ្នកមួម៉ៅសៅមងរោគនឹងឆ្លងចូលក្នុងចិត្តអ្នកមិនខានការអអន់ស្រពន់ចិត្តចំពោះរឿងរ៉ាវទាំងនោះឬក៏ការស្រឡាញ់ជាប់ជំពាក់ក្នុងអារម្មណ៍ទាំងនោះគឺជាមេរោគដែលជាហេតុនាំឲ្យអ្នកកើតទុក្ខទោមនស្សជាខាងក្រោយយូរយូរទៅចិត្តអ្នកនឹងអផ្សុករវើរវាយវិលវល់រកទិសដៅមិនឃើញព្រោះវាចេះតែដើរគិតទៅពីទៅពីផ្ដេសផ្ដាសគិតរឿងឥតប្រយោជន៍ច្រើនម្យ៉ាងទៀតបើអ្នកនៅក្បែរអ្នកដែលចូលចិត្តអេចអូចនិយាយរឿងអត់ប្រយោជន៍និយាយរឿងនេះរឿងនោះឥតបានការយូរយូរទៅអ្នកទទួលតែរបស់អត់បានការយកមកទុកដាក់ក្នុងខួរក្បាលដែលជាហេតុធ្វើឲ្យចិត្តអ្នកអាប់អួរគិតអ្វីល្អមិនចេញរៀនកាត់បន្ថយការមើលការស្ដាប់ឬគិតដល់រឿងឥតប្រយោជន៍ហើយងាកមកអានមើលរឿងល្អល្អចំណេះដឹងការអប់រំស្ដាប់ធម៌អាដែលជាទីចម្រើននៃចិត្តសេពគប់សប្បុរសមនុស្សមានគុណធម៌អ្នកដែលអាចធ្វើឲ្យចិត្តអ្នកបានចម្រើនកុំសើចូលចិត្តតាមដានរឿងមិនបានការរឿងដែលមិនធ្វើឲ្យចម្រើនក្នុងជីវិតនិងក្នុងផ្លូវចិត្តព្រោះបើអ្នកមើលតាមដានរឿងនោះច្រើនពេកឬក៏មើលរឿងដែលអាក្រក់អាក្រក់ខ្លាំងពេកធ្វើឲ្យចិត្តអ្នករវើរវាយធ្វើឲ្យចិត្តអ្នកតក់ស្លុតហើយវានឹងទាញទម្លាក់ចិត្តអ្នកឲ្យធ្លាក់ចូលទៅក្នុងអន្លង់នៃសេចក្តីភ័យខ្លាចមិនខានព្យាយាមលើកចិត្តឲ្យតោងយកអារម្មណ៍ដែលនាំឲ្យចិត្តជ្រះថ្លារីករាយនឹកដល់អំពើល្អដែលខ្លួនបានធ្វើនឹកដល់គុណឪពុកម្ដាយគុណព្រះរតនត្រ័យនឹកដល់ទានដល់សិលដល់មនុស្សដែលជាទីគោរពឬអារម្មណ៍ណាដែលធ្វើឲ្យចិត្តមានសេចក្តីជ្រះថ្លារៀនធ្វើសមាធិធ្វើចិត្តឲ្យស្ងប់រៀនស្ដាប់ធម៌ចម្រើនបញ្ញាគៀងចិត្តឲ្យស្ថិតនៅក្នុងអារម្មណ៍ល្អនោះរឿយរឿយចិត្តអ្នកនឹងឃ្លាតឆ្ងាយអំពីរឿងអកុសលផ្សេងៗដែលធ្វើឲ្យចិត្តមានសេចក្តីតក់ស្លុតរវើរវាយចិត្តអ្នកនឹងអាចស្រស់ស្រាយឡើងហ
ហើយបានឃ្លាតឆ្ងាយពីរោគអកុសលមួម៉ៅក្តៅក្រហាយផ្សេងៗ